ពីដល់នេះបញ្ហាពីរបៀបនៃការ connect VPS server ចូលមកកម្មសិទ្ធិរបស់យើងជាដំបូងអ្នកនរដ៏គ្នាត្រូវតែមាន account នៅក្នុង Walter ហើយបើមិនមានហើយ login មកហើយបង្កើតជាមួយនឹង new server deploy មកបន្តមកទៀតយកប្រភេទ cloud compute ហើយកន្លែងនេះអ្នកនរដ៏គ្នាយក high performance ក៏បាន high frequency ក៏បានតែខ្ញុំយក high frequency dese server នឹងខ្ញុំត្រូវការតែ bandwidth វាទេ Hi allocation អ្នកនរគ្នាយក location អីក៏បានដែរតាម channel channel ជិតភិជនយកអាមេរិកអញ្ចឹងខ្ញុំយកអាមេរិកហើយខ្ញុំយក location នៅ Atlanta ហើយប្រភេទ OS ខ្ញុំយកប្រភេទ Linux ជាប្រភេទ distribution open source ហើយ version select តាមហ្នឹងទៅចំពោះ size យើង select យកទៅតាមទឹកលុយដែលយើងមានអញ្ចឹងយើងយក6ដុល្លារហើយខាងនេះយើងបិទ auto backup ទៅដើម្បី ការបដថយការចណៃមដាឡាអញ្ចឹងយើងធ្វើតាមនឹងមកអញ្ចឹងយើងចណៃទៅលើ VPS server ហ្នឹងគឺ6ដុល្លារក្នុងមួយខែអញ្ចឹងគុនទៅហើយសម្រាប់ខាងខំហ្នឹងយើងដាក់ឈ្មោះ server របស់យើងហើយយើងចេក deploy អញ្ចឹងយើងចាំ៥នាទីយើងទទួលបាន server មួយដែលអ្វីដែលសំខាន់គឺ IP address ក៏ដូចជា password នៃ server ហ្នឹងបន្តមកទៀតអ្នកនរគ្នាត្រូវតែឡើងនៅកម្មវិធី terminal ពីច្រើនខ្ញុំព្រោះនេះ Windows terminal ហ្នឹងណា ខ្ញុំមកផាស៊ីអមឌីទេ CMD វាហៀង limit function ជាងប្រើ a window terminal នឹងដូច ubuntu terminal ដែរគឺយើងប្រើបានច្រើនអញ្ចឹងខ្ញុំតឡើងហើយអានឹង free ទេយើងតឡើងនៅក្នុងកុំព្យូទ័ររបស់យើងទៅបន្តមកទៀតយើងបើកកម្មវិធី terminal នឹងឲ្យយើង connect យើង remote ssh ចូលទៅកាន់ server របស់យើងបងប្អូនអាចវាយតតាមឲ្យខ្ញុំបង្ហាញនៅក្នុងអេក្រង់នឹងទៅគឺ ssh - clear root add ហើយនឹង ip address របស់យើងនឹង ហើយបន្ទាប់មកវាលោតឲ្យយើងសួរយើងអញ្ចឹងយើងចុចពាក្យ yes ហើយយើង copy password មកហើយយើង paste ចូលទៅផាហ្នឹងយើងប្រើ control v ក៏បានឬក៏យើង right click mouse លើ terminal ហ្នឹងទៅវា paste បន្ទាប់មកយើងធ្វើការ remote ចូលទៅកាន់ VPS server យើងបានជោគជ័យហើយយើងធ្វើការ update server យើងតិចតើគឺ why command ដូចខ្ញុំបង្ហាញនៅខាង Chrome ហ្នឹងណាអញ្ចឹងអ្នកនរគ្នាមិនបាច់ឆ្ងល់ command ហ្នឹងអីគេអីគេទេវាយតាមខ្ញុំទៅហ្នឹងគ្រាន់តែធ្វើការ update ដោយយើង update window អញ្ចឹងណា បន្តនេះយើងអាប់ដេត Ubuntu server របស់យើងអញ្ចឹងខ្ញុំសាំបារៃ command ឲ្យអ្នកនរគ្នាមើលភាសាទៀតទីមួយយើង remote អញ្ចឹង remote យើងប្រើពាក្យថា ssh.clear root ហើយ add មកហើយ IP address server របស់យើងបន្ទាប់មក password យើង enter មកហើយយើង yes ទៅហើយ command នេះគឺ command update server របស់យើងមាន update ហើយនិង upgrade អញ្ចឹងយើងធ្វើតាមនឹងមកបន្ទាប់មកទៀតយើងធ្វើការ install នៅ package ហើយ guard ហ្នឹង guard ហ្នឹងជាប្រភេទ VPN script អញ្ចឹងខ្ញុំធ្វើការ install នៅ script guard ហ្នឹងទៅនៅក្នុង server របស់យើងបន្ទាប់មកកន្លែងនេះចំពោះព័ត៌មានខាងក្រោមនេះខ្ញុំអត់បានពន្យល់អីច្រើនទេអ្នកនរគ្នាគ្រាន់តែ follow តាមខ្ញុំទៅយើងយកលេខ6 add guard ហ្នឹងហើយវាធ្វើការតម្លើងហើយយើង follow step by step ទៅកន្លែងនេះយើង okay ទៅយើងចុច enter ជា interface គឺវាអូខេតាមនឹងឯងអញ្ចឹងយើងអូខេហើយវា install script នឹងចូលមកអញ្ចឹងយើងទទួលបាន script មួយហើយបន្ទាប់មកយើងធ្វើការ edit mà edit ដែលយើងគ្រាន់តែចាំ copy នៅ information សម្រាប់ធ្វើការ config ចូលមកកានម៉ាស៊ីន local របស់យើងណាអញ្ចឹងយើងវាយ comment uh, vi ហើយដក clea មកហើយ client.config មក client ហ្នឹងគឺឈ្មោះដែលខ្ញុំបំពេញព័ត៌មានខាងលើណា អញ្ចឹងយើង copy កន្លែងនេះមកកន្លែងនេះគឺសំខាន់បន្តមកទៀតអ្នកនរគ្នាអាចធ្វើការតម្លើងនៅ Notepad ផ្លាស់ផ្លាស់មកឬក៏អ្នកនរគ្នាប្រើកម្មវិធី Editor ផ្សេងៗដូចជា Notepad នៅក្នុង Windows ក៏បានដែរគ្រាន់តែខ្ញុំប្រើកម្មវិធីនេះគឺវាងាយស្រួលអញ្ចឹងខ្ញុំ download ហើយខ្ញុំ install កម្មវិធីនេះមកអត់បញ្ហាអីទេ We free nick nick agree nick nick ទៀតហើយយើងលឿនទៅយាយអធិស្័យផងហើយយើង copy អា script នឹងម្លែងចូលទៅក្នុង Notepad ផ្លាស់ផ្លាស់របស់យើងនឹង ហើយយើង copy ចូលឲ្យយើង sew view ដាក់ឈ្មោះឲ្យត្រូវដាក់ client.config ហ្នឹងមកហើយ extension កន្លែងនេះយើងយក all file ថាបហ្នឹងហើយយើង sew តាមអ្វីដែលខ្ញុំបង្ហាញនៅក្នុង screen ហ្នឹងមកហើយយើងចូល vygard នេះហ្នឹងគឺយើងធ្វើការ download ន uh, ៅ client software សម្រាប់ window របស់យើងអញ្ចឹងបើ machine យើងប្រើ window ប្រើ mac ឬក៏ ubuntu ឬក៏ android យើង download តាមហ្នឹងមក អញ្ចឹងខ្ញុំដោនឡូតហើយខ្ញុំអ៊ីនស្ត ால் ហើយហើយខ្លែកនេះគឺយើងធ្វើការ add profile អញ្ចឹង profile ហ្នឹងគឺអាខ្លែកអ َن ដែលខ្ញុំ copy ចូលទៅក្នុង note page ផ្លាស់ផ្លាស់ហ្នឹងយើង save មក add មកអញ្ចឹងបន្តមកទៀតខ្ញុំ check ទៅលើ IP របស់ខ្ញុំអានេះដូចតែខ្ញុំអត់តា activate អញ្ចឹងពេលណាដែលយើងអត់តា activate គឺវាចាប់ IP local របស់យើងហើយខ្មែរតែពេលដែលយើង activate ហើយគឺវាចាប់ IP VPS server របស់យើងអញ្ចឹងមានន័យថាម៉ាស៊ីនដែលខ្ញុំកំពុងតែប្រើហ្នឹងគឺ location IP គឺនៅ Atlanta អាមេរិកចា៎ cháu tới <laughs> sao để dương activate nó. Chừng đợt phải là dương restart machine cứ à Camthi Vigan nó cứ bị auto bựa ở dương hay dương vô LD Player a ni ñom ở mình VPN ay tê. Chừng LD Player nó cứ bị chắp Wi-Fi chụi machine May của ñom. Chừng ñom vô check IP tới cứ bị chắp IP nơi Atlanta đốk đk. Okay chừng video nó ta phấn năng tê, còn là chạy râm lại 2 BTS trong ca connect chụi năng VPS server của dương. Bye bye.